ឆ្នាំងដាំបាយនេះវាឈួតដោយពេលនិយាយពីថាថ្ងៃខ្លះវិញដាំបាយបាយក្រហមឲ្យព្រិញថ្ងៃខ្លះដាំបាយសឲ្យក្បោះអញ្ចឹងទៅតាមថ្ងៃតាមពេលតាមអារម្មណ៍របស់វាបាយក្រហមទៅចង់ឲ្យទៅទិញថ្មីទៅស្រាប់តែថ្ងៃណាបាយសវិញនឹកឃើញថាអូទុកប្រើវិញទៅ ហើយទៅពេលខ្ញុំនិយាយទៅរឿងថាដាំបាយក្រហមអញ្ចឹងបងប្អូនគាត់ផ្ញើគំរូឆ្នាំងមកច្រើនមែនតើគាត់ថាឲ្យដូរថ្មីទៅចេះតែស្ដាយនិយាយពីឆ្នាំងដាំបាយហ្នឹងគឺជាង5ឆ្នាំណាបងប្អូនខ្ញុំតាំងពីខ្ញុំមក2019ខែ10ឥឡូវខែ2 2025ហើយគឺថាអូយប្រើបានយូរមែនតើតែពេលខ្លះវាកធៈមួយសាមួយសាអញ្ចឹងទៅហេមិនខែ2និយាយខុសបងប្អូនថ្ងៃហ្នឹង8មិនិនាគឺថាអឺខែ3ហើយឈុំនិយាយរឿងឆ្នាំងបាយមកនិយាយរឿងម្ហូបខ្ញុំថ្ងៃនេះគឺថាដោយសារតែខ្ញុំពីក្បាលវីដេអូខ្ញុំអត់និយាយតែប្តីខ្ញុំទៀតទេដោយសារតែបងប្អូនខ្លះគាត់ comment ថាលឺតែប្តីខ្ញុំប្តីខ្ញុំប្តីខ្ញុំដល់ពេលអញ្ចឹងទៅខ្ញុំផ្អាករឿងនិយាយរឿងប្តីខ្ញុំ ថ្ងៃនេះមកធ្វើម្ហូបតាមចិត្តខ្លួនឯងចង់ញ៉ាំវិញម្ដងដោយសារប្តីខ្ញុំគាត់ទៅធ្វើការអញ្ចឹងគាត់មិនបានកំងយើងទេអញ្ចឹងយើងធ្វើសម្រាប់មាត់ខ្លួនឯងម្ហូបដែលខ្ញុំធ្វើរាល់ថ្ងៃគឺខ្ញុំធ្វើតម្រូវចិត្តប្តីខ្ញុំមែនបងប្អូនដោយសារតាបើធ្វើតាមតម្រូវចិត្តខ្ញុំគីឡូខ្ញុំដឹងប្រហែល100គីឡូទេប្តីខ្ញុំខ្ញុំអត់ដឹងថាដូចប្តីបងប្អូនទាំងអស់គ្នាទេប្តីខ្ញុំម្ហូបដែលខ្ញុំធ្វើគឺគាត់ញ៉ាំមែនគាត់អត់ដែលថាអត់ញ៉ាំទេតែគ្រាន់តែថាបើគាត់អត់ចូលចិត្តគាត់ញ៉ាំតិចហើយគាត់ប្រាប់យើងហ្មងថាបងអត់ចូលចិត្តម្ហូបមួយហ្នឹងឯងអញ្ចឹងសារក្រោយគឺគាត់អត់ចង់ឲ្យយើងធ្វើវាទៀតទេគាត់ប្រាប់ថាអត់ចូលចិត្តប៉ុន្តែនៅពេលដែលយើងធ្វើហើយគឺគាត់ញ៉ាំតែគាត់តែញ៉ាំតិចអីច្រើនអញ្ចឹងនៅពេលដែលយើងធ្វើទៅបើសិនជាប្តីអត់ញ៉ាំវាសល់ដោយសារខ្ញុំមាន12នាក់ប្តីប្រពន្ធបើខ្ញុំអត់ញ៉ាំប្តីអត់ញ៉ាំទៀតគឺចោលហើយម្ហូបនៅនេះថ្លៃថ្លៃណាស់បងប្អូនហើយបើយើងដូចគេនិយាយយ៉ាងបើយើងទិញម្ហូបអាស៊ីគឺថាចុះលុយខ្លាំងហ្មងអញ្ចឹងហើយបានពេលខ្ញុំធ្វើម្ហូបគឺខ្ញុំតែងតែប្រាប់ប្តីខ្ញុំថាបើឃើញវីដេអូគេចង់ញ៉ាំម្ហូបអីប្រាប់ខ្ញុំអញ្ចឹងទៅបានខ្ញុំតែងតែនិយាយនៅវីដេអូថាប្តីខ្ញុំចង់ញ៉ាំអានេះប្តីខ្ញុំកំងអានេះប្តីខ្ញុំកំងដល់ពេលអញ្ចឹងទៅគាត់ស្កិញគាត់ស្កិញគាត់ចេះនិយាយថាលឺតែប្តីខ្ញុំប្តីខ្ញុំអញ្ចឹងហើយមិនមែនជា comment លើកទី1ទី2ទី3ទេវាមានច្រើនណាស់តែខ្ញុំពេលខ្លះទៅខ្ញុំលើកយកមកនិយាយពេលខ្លះខ្ញុំមិនលើកយកមកនិយាយអីចឹងទៅតែពេលខ្លះខ្ញុំចង់ប្រាប់ថាហេតុផលរបស់ខ្ញុំគឺបែបហ្នឹងបានតែពេលនៅវីដេអូខ្ញុំតែងនិយាយថាប្តីខ្ញុំមិនចេះប្តីខ្ញុំមិនចោះអីចឹងណាធម្មតាបងប្អូនមករស់នៅដូចខ្ញុំទៅមករស់នៅមានតាកូន3ហើយមានតែប្តីមួយហើយមួយថ្ងៃមួយថ្ងៃនៅទៅជាមួយកូនមិនយល់អារម្មណ៍ខ្ញុំថារាល់ថ្ងៃវាវាមានតែប្តីយើងហ្នឹងឯងនៅក្បែរយើងអញ្ចឹងខ្ញុំនិយាយទៅជាមួយប្តីខ្ញុំទេមួយថ្ងៃវល់ងាយបើខ្ញុំម៉ែប៉ាខ្ញុំអត់ខលពីស្រុកខ្មែរមកគឺខ្ញុំនិយាយទៅជាមួយប្តីខ្ញុំទេអញ្ចឹងវាអត់មានអីញូអញ្ចឹងប្តីខ្ញុំគាត់ចូលចិត្តនិយាយរឿងនេះហើយខ្ញុំស្ដាប់និយាយរឿងនោះខ្ញុំស្ដាប់ឲ្យខ្ញុំនឹងសប្បាយចិត្តបានដឹងបានឮបានអីចឹងទៅសប្បាយទៅហើយគ្មានរឿងអីសាច់កាយធំដុំទេគាត់ចេះតែនិយាយឲ្យយើងសប្បាយចិត្តនិយាយពីនេះពីនោះអីចឹងណាតែបើបងប្អូនទាំងអស់គ្នាជ្រែងខ្ញុំក៏អត់ដឹងថាត្រូវនិយាយមិនដែរ OK bye bye បងប្អូនទាំងអស់គ្នាដែលតែងតែ comment តាមដានហើយ like វីដេអូខ្ញុំ bye bye.